សួស្តីលោកលោកស្រីអ្នកកញ្ញាខ្ញុំសូមអរគុណលោកអ្នកដែលបានបានស្ដាប់កម្មវិធីព័ត៌មានរបស់វិទ្យុបរិញ្ញាអន្តរជាតិ RFI នៅពេលនេះម៉ោង 7 ព្រឹកកម្មវិធីព័ត៌មានដោយសរពិសី គណៈបកប្រជាជនរក្សាបានសញ្ញាឆ្នោតមួយភាគ4នៃសង្កាត់ដែលមានទំនាស់ដីធ្លីនៅភ្នំពេញគណៈបកប្រឆាំងថាការបោះឆ្នោតក្រុមប្រឹក្សាឃុំសង្កាត់មិនទាន់បំពេញលក្ខខណ្ឌពេញលេញតាមគោលការណ៍សេរីនិងត្រឹមត្រូវចិនសកម្មជនប្រឆាំងជាជ័យលភីលោកបាល់សន្តិភាពបានសេរីភាពព្រោះសុខភាពប្រធានរដ្ឋបាលរងលោកម៉ាក្រុងបានថ្លែងថាបារាំងនៅតែប្រកាន់ជំហរថាដែនដីគ្រីមេជាដែនដីរបស់អ៊ុយក្រែន ក្រុមការងារពិសេសសរុបនៅឋានបានរកឃើញថាគណៈបកកណ្ដាលអំណាចបានបាត់សញ្ញាឆ្នោតគ្រប់គ្រងស្ទើរតែទាំងស្រុងនៅសង្កាត់ដែលមានចំនួនដីធ្លីក្នុងរាជធានីភ្នំពេញក្រុមការងារបានចេញផ្សាយការសង្កេតរបស់ខ្លួននៅថ្ងៃទី26ខែមិថុនាក៏សម្គាល់ថាដំណែងចៅសង្កាត់ដែលដឹកនាំដោយគណៈបកកណ្ដាលនៅរាជធានីភ្នំពេញមិនមែនបាត់បង់ត្រឹមតែសង្កាត់ដែលមានទំនាស់ដីធ្លីប៉ុណ្ណោះទេម្ចាស់ឆ្នោតនៅសង្កាត់ជិតខាងក៏ទំនងជា
ដោយសារទំនាស់ដីធ្លីចំនួន36សង្កាត់នៅរាជធានីភ្នំពេញបានបោះឆ្នោតទម្លាក់ចៅសង្កាត់មកពីគណៈបកប្រជាជនកម្ពុជានៅក្នុងការបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សាឃុំសង្កាត់អាណត្តិ4នាឆ្នាំ2017 ដោយឡែកមានតែ8សង្កាត់គឺស្មើនឹង1%នៃសង្កាត់ដែលមានចំនួនដីធ្លីប៉ុណ្ណោះដែលគណៈបកកណ្ដាលអំណាចនៅតែរក្សាបានការគ្រប់គ្រងពីម្ចាស់ឆ្នោតមូលដ្ឋានសង្កាត់ទាំងនោះរួមមានសង្កាត់ទន្លេបាសាក់ផ្សារថ្មី3ជើងឯកជ្រោយចង្វាពញាតនព្រែកភ្នៅនិងសង្កាត់ព្រែកតាសេ លោកសៀវភិរមនាយកប្រតិបត្តិអង្គការក្រុមការងារពិសេសសិទ្ធិលំនៅឋានបានលើកឡើងនៅក្នុងសេចក្តីប្រកាសព័ត៌មានរបស់ខ្លួនបន្ថែមថារដ្ឋាភិបាលចាំបាច់ត្រូវបង្ហាញឆន្ទៈឲ្យបានច្បាស់លាស់ក្នុងការស្វែងរកដំណោះស្រាយចំនួនដីធ្លីឲ្យបានត្រឹមត្រូវឬរងចាំការបាត់បង់សន្តិភាពឆ្នោតគ្រប់គ្រងអំឡុងបោះឆ្នោតដំណាងរាស្ត្រឆ្នាំ 2018ជាមួយគ្នានេះលោកសុកអេសាននាយកនាំពាក្យគណៈបកប្រជាជនកម្ពុជាទទួលស្គាល់ថា ប្រកបជាមានការប៉ះពាល់ដល់គុណភាពនៃសេវាសាធារណៈដែលអាញាធិបតេយ្យមូលដ្ឋានមានការខ្វះចន្លោះក្នុងការបម្រើប្រជាពលរដ្ឋក៏ប៉ុន្តែលោកថាដីធ្លីមិនមែនជាបញ្ហាតែមួយគត់នោះទេ ជាការកត់សម្គាល់ក្រុមការងារពិសេសសិទ្ធិលំនៅឋានបង្ហាញទៀតថាក្នុងចំណោម 105 សង្កាត់នៅរាជធានីភ្នំពេញនាឆ្នាំ2017នេះមានយ៉ាងតិច 35 សង្កាត់កើតមានចំនួនដីធ្លីបានបង្កឲ្យមានការរំលោភយកដីធ្លីនិងការបណ្ដេញចេញដោយបង្ខំប៉ះពាល់ដល់ពលរដ្ឋចំនួនជាង 13,000 គ្រួសារ តាមរយៈលទ្ធផលឆ្នោតដែលបានប្រកាសជាផ្លូវការដោយកជបកាលពីថ្ងៃទី 25 ខែមិថុនាគណៈបកប្រជាជនកម្ពុជានៅរាជធានីភ្នំពេញរក្សាបានអាសនៈក្រុមប្រឹក្សាសរុប 431និងដឹកនាំដោយចៅសង្កាត់ចំនួន 48 ដោយឡែកគណៈបកសង្គ្រោះជាតិបានដើមបានអាសនៈក្រុមប្រឹក្សាសរុប 468និងដឹកនាំដោយចៅសង្កាត់ចំនួន 57 គណៈបក្សសង្គ្រោះជាតិបានថ្លែងថាការបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សាឃុំសង្កាត់អាណត្តិ4កន្លងមកមិនទាន់បានបំពេញលក្ខខណ្ឌពេញលេញតាមគោលការណ៍នៃការបោះឆ្នោតដោយសេរីត្រឹមត្រូវនិងយុត្តិធម៌ទោះបីជាការរៀបចំបញ្ជីឈ្មោះអ្នកបោះឆ្នោតការចុះឈ្មោះបោះឆ្នោតការចុះបញ្ជីបេក្ខជននយោបាយមានលក្ខណៈល្អប្រសើរនិងវិជ្ជមានជាងមុនក៏ដោយហើយយល់ដំរបបព័ត៌មាននេះ ក្នុងសេចក្តីថ្លែងការណ៍របស់ខ្លួនថ្ងៃទី26មិថុនាគណៈបក្សសង្គ្រោះជាតិបានហៅហេតុការណ៍សំខាន់សេចក្តីទៀតខុសពីការលើកឡើងខាងលើថាបានធ្វើឲ្យប៉ះពាល់ទៅដល់ការបោះឆ្នោតក្រុមប្រឹក្សាឃុំសង្កាត់អាណត្តិ4នេះហេតុការណ៍ទាំងនោះរួមមានការគៀបសង្កត់គណៈបក្សសង្គ្រោះជាតិការរៀបរៀងអតីតប្រធានគណៈបក្សប្រឆាំងមិនឲ្យវិលជុលស្រុកវិញដើម្បីចូលរួមប្រកួតប្រជែងនៅក្នុងការបោះឆ្នោតការវាយដំអ្នកតំណាងរាស្ត្រ ការប្រះប្រះប្រព័ន្ធតុលាការដើម្បីចោទប្រកាន់និងឃុំខ្លួនអ្នកតំណាងរាស្ត្រមន្ត្រីកជបមន្ត្រីសិទ្ធិមនុស្សអ្នកវិភាគនយោបាយនិងសង្គមការប្រះប្រះវោហារសាស្ត្របំផិតបំភ័យរបស់អ្នកនយោបាយមួយចំនួនទាំងអស់នេះត្រូវបានគណៈបកប្រឆាំងលើកឡើងនៅក្នុងអំឡុងពេលមុនការបោះឆ្នោតដោយឡែកសេចក្តីថ្លែងការណ៍របស់គណៈបកសង្គ្រោះជាតិក៏បានលើកឡើងដែរថាបរិយាកាសឃោសនាបោះឆ្នោតនៅថ្ងៃបោះឆ្នោតថ្ងៃរាប់សន្លឹកឆ្នោត ការដោះស្រាយពាក្យបណ្ដឹងដែលក្នុងនោះរួមមានការរើសអើងទីតាំងឃោសនានិងការហែកក្បួនប្រព័ន្ធឃោសនាមានភាពលំអៀងប្រជាពលរដ្ឋជាង 1 លាននាក់ដែលធ្វើ
ដោយសារការធ្វើការនៅក្រៅប្រទេសបាត់បង់សិទ្ធិទៅបោះឆ្នោតប្រជាពលរដ្ឋបាត់បង់សិទ្ធិបោះឆ្នោតដោយមានឯកសារមិនគ្រប់គ្រាន់រួមទាំងការមិនផ្ដល់ឱកាសដល់កម្មករនិយោជក ឈប់សម្រាកទៅបោះឆ្នោតរួមនឹងបាតុភិបមួយចំនួននៅក្នុងដំណាក់កាលរាប់សំណាក់ឆ្នោតទៀតផងសេចក្តីថ្លែងការណ៍មានកម្រាស់3ទំព័រនេះក៏បានអំពាវនាវទៅដល់កោះចបក៏ដូចជាអាជ្ញាធរមានសមត្ថកិច្ចនិងគ្រប់ភាគីពាក់ព័ន្ធទាំងឡាយធ្វើការកែលម្អភាពមិនប្រក្រតីនៅក្នុងដំណាក់កាលបោះឆ្នោតក្រុមប្រឹក្សាឃុំសង្កាត់ដោយដែលមានចែងខាងលើនេះដើម្បីឲ្យការបោះឆ្នោតជ្រើសតាំងតំណាងរាស្ត្រនៅឆ្នាំក្រោយឆ្នាំ2018ខ
ឆន្ទៈពិតប្រាកដរបស់ប្រជាពលរដ្ឋខ្មែរ ក្រោយពេលគណៈបក្សសង្គ្រោះជាតិចេញសេចក្តីថ្លែងការណ៍ចាត់ទុកថាការបោះឆ្នោតឃុំសង្កាត់អាណត្តិទី4មិនទាន់បំពេញលក្ខខណ្ឌពេញលេញតាមគោលការណ៍សេរីត្រឹមត្រូវនឹងយុត្តិធម៌នោះអ្នកនាំពាក្យគណៈបក្សប្រជាជនកម្ពុជាបានចេញសេចក្តីថ្លែងការណ៍ច្រើនចោលដោយចាត់ទុកថាការរារាំងរបស់គណៈបក្សសង្គ្រោះជាតិក្នុងសេចក្តីថ្លែងការណ៍នោះគឺជាការមួលបង្កាច់គ្មានការពិតនិងគ្មានមូលដ្ឋានច្បាស់លាស់ក្នុងសេចក្តីថ្លែងការណ
ប្រជាជនកម្ពុជាតែមិនផ្សាយអំពីយុទ្ធនាការបោះឆ្នោតរបស់បកដតី អ្នកនាំពាក្យគណៈបកប្រជាជនកម្ពុជាអះអាងថាប្រព័ន្ធផ្សព្វផ្សាយឯកជនទាំងអស់បានអនុវត្តត្រឹមត្រូវតាមច្បាប់និងគោលការណ៍ក្រមសីលធម៌កំណត់ដោយគូជបចំពោះការផ្សព្វផ្សាយបន្តផ្ទាល់ឲ្យគណៈបកប្រជាជនកម្ពុជានៅថ្ងៃបញ្ចប់នៃយុទ្ធនាការឃោសនាបោះឆ្នោតគឺអាស្រ័យដោយគណៈបកប្រជាជនកម្ពុជាបានចុះកិច្ចសន្យាជួយទូរទស្សន៍ឯកជនឲ្យផ្សព្វផ្សាយតាមគោលការណ៍អនុញ្ញាតដែលច្បាប់និងគោលការណ៍ក្រមសីលធម៌
ក្នុងការបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សាឃុំសង្កាត់អាណត្តិទី4ដើម្បីចាត់វិធានការដោះស្រាយនិងពន្យល់ណែនាំប្រជាពលរដ្ឋឲ្យកាន់តែយល់ច្បាស់បន្ថែមអំពីការគូសសញ្ញាលើសញ្ញាឆ្នោតដើម្បីបង្កើនចំនួនសញ្ញាឆ្នោតបានកែនៅពេលបោះឆ្នោតក្រោយៗទៀតសូមបញ្ជាក់ថាគោលជំហរបានរកឃើញថាមានសញ្ញាឆ្នោតជាង 13,000 ប៉ុនសន្លឹកគឺជាសញ្ញាឆ្នោតដែលបានកែសញ្ញាឆ្នោតដែលបានកែគឺជាសញ្ញាឆ្នោតដែលត្រូវបានប្រជាពលរដ្ឋគូមិនត្រឹមទៅតែតាមសេចក្តីណែនាំរបស់គូជបង គណៈបកផ្នែករួមជាតិរបស់លោកញឹកប៊ុនឆៃកាលពីម្សិលមិញបានចេញសេចក្តីប្រកាសទទួលស្គាល់នៅលទ្ធផលផ្លូវការនៃការបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សាឃុំសង្កាត់អាណត្តិទី4ដែលបានប្រកាសដោយគូជបកាលពីថ្ងៃទី23មិថុនាតាមសេចក្តីប្រកាសរបស់ខ្លួនគណៈបកផ្នែករួមជាតិបានកត់សម្គាល់ថាកិច្ចដំណើរការបោះឆ្នោតបានប្រព្រឹត្តទៅដោយរលូននិងគ្មានអំពើហិង្សាសូមបញ្ជាក់ថាលទ្ធផលផ្លូវការនៃការបោះឆ្នោតជ្រើសរើសក្រុមប្រឹក្ស
ตัวบ้าน 489 ហើយគណៈបកផ្នែករំជាតិក៏ទទួលបាន 1 ខុំផងដែរ ការពីព្រឹកសំបញ្ញអាញាធរក្រុងភ្នំពេញរាប់សិបអ្នកបានប្រមូលផ្តុំគ្នានៅបរិវេណមុខវត្តចាស់ជ្រោយចង្វាដើម្បីរៀបរៀងមិនអោយសហគមន៍ខ្មែរកម្ពុជាក្រំដង្ហែញាត់ទៅដាក់រដ្ឋសភាក្នុងគោលបំណងស្នើបញ្ចូលថ្ងៃទី4មិថុនាដែលជាថ្ងៃបាត់បង់ទឹកដីខ្មែរកម្ពុជាក្រំជាទិវាបុណ្យជាតិធ្វើបើមិនអោយហែកក្បួនតែអាញាធរក៏បានអនុញ្ញាតឲ្យដំណាងសហគមន៍ខ្មែរកម្ពុជាក្រំទៅដាក់ញត្តិដោយជោគជ័យនៅរដ្
ដែលបានបាត់ផ្លូវនៅពីមុខវត្តចាស់ជាទីដែលសហគមន៍ខ្មែរកម្ពុជាក្រមក្រុងនាំគ្នាហែងញាត់ទៅដាក់នៅរដ្ឋសភាខ្មែរនោះការរៀបរៀងដែលធ្វើឡើងដោយអាជ្ញាធរដែលមានចំនួនច្រើនលើសលប់ជាងអ្នកដង្ហែក្បួននេះមិនបានបង្កឲ្យកើតមានការប្រឈមមុខដាក់គ្នាឬក៏ជាអំពើហិង្សាណាមួយកើតឡើងនោះទេនេះក៏ព្រោះថាអាជ្ញាធរបើទោះបីជាបានរៀបរៀងមែនតែក៏បានអនុញ្ញាតឲ្យដំណាងសហគមន៍ខ្មែរកម្ពុជាក្រមចំនួន 300 ជនធ
ដែលបានចេញមកទទួលយកញត្តិរបស់សហគមន៍ខ្មែរកម្ពុជាក្រមនៅក្នុងញត្តិនោះសហគមន៍ខ្មែរកម្ពុជាក្រមបានស្នើឲ្យរដ្ឋាភិបាលខ្មែរមេត្តាពិចារណាដាក់បញ្ចូលថ្ងៃទី4មិថុនាថ្ងៃដែលបាត់បង់ទឹកដីកម្ពុជាក្រមទៅជាទិវាបុណ្យជាតិ សហគមន៍ខ្មែរកម្ពុជាក្រមបានអះអាងថាទឹកដីកម្ពុជាក្រមឬបារាំងហៅថាកូសាំងស៊ីនត្រូវបានបារាំងកាត់ផ្ទេរទៅឲ្យប្រទេសវៀតណាមដោយគ្មានបានសួររឬក៏ពិគ្រោះជាមួយខ្មែរដែលជាម្ចាស់ទឹកដីឡើយ
ទង្វើនេះធ្វើឲ្យប្រជាពលរដ្ឋខ្មែរនៅកម្ពុជាក្រោមទទួលរងនៅទុកវេទនានិងបានខ្លាយជាជនជាតិភៀតតិចនៅលើទឹកដីកំណត់របស់ខ្លួនដូច្នេះសម្រាប់សហគមន៍ខ្មែរកម្ពុជាក្រោមការដាក់បញ្ចូលថ្ងៃទី4មិថុនាជាទិវាបុណ្យជាតិនេះគឺដើម្បីឲ្យប្រជាជាតិខ្មែរទាំងមូលចងចាំនៅទិវាជាប្រវត្តិសាស្ត្រនេះ ការដាក់ញត្តិរបស់សហគមន៍ខ្មែរកម្ពុជាក្រោមនៅថ្ងៃនេះបានធ្វើឡើងរំលងតែមួយថ្ងៃប៉ុណ្ណោះបន្ទាប់ពីសហគមន៍នេះបានរៀបចំពិធីរំលឹកខួបទី68ឆ្នាំនៃការបាត់បង់ទឹកដីកម្ពុជាក្រោមទៅឲ្យប្រទេសវៀតណាមកាលពីថ្ងៃសៅរ៍បាទតាមលោកថៃសេដ្ឋាដែលជានាយកប្រតិបត្តិសហគមន៍ខ្មែរកម្ពុជាក្រោមប្រជាពលរដ្ឋនិងព្រះសង្ឃខ្មែរកម្ពុជាក្រោមត្រូវបានអាជ្ញាធរវៀតណាមធ្វើទុកបុកម្នេញជាប្រចាំហើយលោ
ហើយមានប្រជាជនរស់នៅជាង14លាននាក់ហើយមានវត្តអារាមពុទ្ធសាសនា565វត្តនិងមានព្រះសង្ឃខ្មែរជាង2ម៉ឺនអង្គនៅនេះបើតាមឯកសាររបស់សហគមន៍ខ្មែរកម្ពុជាក្រមទឹកដីនេះត្រូវបានកាត់ទៅឲ្យប្រទេសវៀតណាមកាលពីថ្ងៃទី4មិថុនាឆ្នាំ1947ដោយរដ្ឋបាលបារាំងដែលកាន់អំណាចធ្វើអាណានិគមមកលើកម្ពុជា យើងផ្ដាមព័ត៌មានអន្តរជាតិនៅប្រទេសចិនលោកលីស៊ីវពូសកម្មជនប្រឆាំងរដ្ឋាភិបាលចិនលោកលីស៊ីវពូសកម្មជនប្រឆាំងរដ្ឋាភិបាលចិននិងជាជ័យលិខិតរង្វាន់នូបែលសន្តិភាពឆ្នាំ2010ត្រូវបានអាជ្ញាធរប៉េកាំងបានលែងឲ្យមានសេរីភាពកាលពីចុងខែឧសភាដោយមូលហេតុសុខភាពតែព័ត៌មាននេះទៅទម្លាយបញ្ជាក់នៅថ្ងៃទី26មិថុនាដោយអង្គការការពារសិទ្ធិមនុស្សជ័យលិខិតរង្វាន់នូបែលសន្តិភាពមានផ្ទុកជំងឺមហារីថ្លើមដំណា
ដោយសារតែលោកលីសៀពូមានជំងឺមហារីកថ្លើមដកជាតំងន់ដំណាក់ការចុងក្រោយមកខាងមជ្ឈមណ្ឌលឃុំឃាំងបានសម្រេចដោះលែងសកម្មជនបាត់បង់ម្នាក់នេះឲ្យទៅសម្រាកនៅមន្ទីរពេទ្យ ក្នុងភាកអេសាននៃប្រទេសនេះបតាមការលំអិតបន្ថែមរបស់មេធាវីមានអាយុ 61ឆ្នាំលោកលីសៀវពលត្រូវបានតុលាការចិនកាត់ទោសឲ្យជាប់ពន្ធនាគារ 16ឆ្នាំពីបទវិធានសាសនាតាំងតែពីឆ្នាំ2009មកបន្ទាប់ពីបានចូលរួមតាក់តែងដល់ថាធម្មនុញ្ញលេខ03ដែលជំរុញឲ្យមានការគោរពសិទ្ធិមនុស្សនិងការធ្វើកំណែទម្រង់នយោបាយតាមលទ្ធិប្រជាធិបតេយ្យដោយរៀបចំឲ្យមានការបោះឆ្នោតនៅចិនរំលាយប្រព័ន្ធនយោបាយបកតែមួយចោល ในชั้นนำไปป้อมประมุ่นรอยแปดสิบประมุ่นขนมเปี๊ยะมีประตูจลนานิสัตในจีเลียนเชนอันเมนโลดิเซียโปกับบันจูดทัวอันตรากรมได้เห็นใจมุกเตยจอจ้าจุ่มเลียยูเวนิสัตรอมปอนเนี่ยขนมเปี๊ยะได้ที่เห็นเหียบหนึ่งโจลบังกรามกับบังกรามบังโฮเชียมได้บรรดาลอยนิสัตจิจารอยเนี่ยบันบันบองชีวิตไอรูปโลกตัวกระเตอร์ตัวตัวจวบป้อนตะเนียเกียนนั่งทัวกาจีตุ่มเงินระยะเตะใบชั้นปีชั้นนำไปป้อมประมุ่นรอยเก้าสิบประมุ่นและชั้นนำไปป้อมประมุ่นรอยเก้าสิบประมุ่น ត្រូវការដោះលែងឲ្យមានសេរីភាពបាត់បង់ជាមុខងារសាស្ត្រាចារ្យក៏ប៉ុន្តែលោកលីវសៀវពូនៅតែបន្តដឹកនាំចលនានានានិងបីប្រយោជន៍របស់ប្រជាកសិករចិននិងនិស្សិតដែលគេបាត់សេរីភាពមិនឲ្យបញ្ចេញមតិព្រមទាំងបន្តរក្សាទំនាក់ទំនងជាមួយនឹងបញ្ញវន្តចិនដទៃទៀតនិងបន្តសៀវសេសៀវភៅដដែលសៀវភៅដែលភាគច្រើនមិនត្រូវអាជ្ញាធរចិនអនុញ្ញាតឲ្យបោះផ្សាយនៅក្នុងប្រទេសឡើយ សកម្មភាពប្រឆាំងជាបន្តបន្ទាប់នេះបានធ្វើឲ្យលោកលីវសៀវពូត្រូវគេបញ្ជូនទៅរៀនសូត្រក្នុងរស់នៅក្នុងការឃ្លាំមើលពីសំណាក់អាជ្ញាធរជនជាតិតែនៅឆ្នាំ2010គណៈកម្មការនូបែលរបស់ណូវេសបានសម្រេចប្រគល់ឲ្យលោកលីវសៀវពូទទួលជ័យលាភីរង្វាន់ណូបែលសន្តិភាព អញ្ញាធិជនក្រៅក្រោតយ៉ាងខ្លាំងក៏បានចាប់ឃុំឃាំងភារយារបស់លោកនៅក្នុងគេហដ្ឋានតាំងពីពេលនោះមកទល់នឹងថ្ងៃនេះបាទទោះបីជាអ្នកស្រីគ្មានជាប់ចោតអ្វីជាផ្លូវការសោះក៏ដោយចំណែកឯសកម្មជនដើម្បីឯករាជ្យហុងកុងជាដប់អ្នកបានចាប់ផ្ដើមធ្វើសកម្មភាពតវ៉ាដោយបានយកដំណាត់ខ្មៅទៅរំលឹករូបសំណាកផ្កាប៊ូហ៊ីនីដែលជានិមិត្តរូបតំណាងឲ្យការត្រឡប់របស់ហុងកុងមកក្នុងទឹកដីចិនវិញសកម្មភាពនេះបានធ្
ប្រធានទទួលអ៊ុយក្រែននៅទីក្រុងប៉ារីសលោកប្រធានទទួលអ៊ុយក្រែនអេម៉ានូអែលម៉ាក្រុងបានថ្លែងបញ្ជាក់យ៉ាងមុតមាំនៅថ្ងៃច័ន្ទសម្បញ្ញថាប្រទេសបារាំងនឹងមិនទទួលស្គាល់ជាដាច់ខាតចំពោះការដារុស្ស៊ីកាត់យកទឹកដីគ្រីម៉េនៅភាគខាងកើតអ៊ុយក្រែនមកធ្វើជាសកម្មភាពមកធ្វើជាសកម្មសិទ្ធិរបស់ខ្លួនលោកដឹកអ្នកជួនព័ត៌មាននេះ
ប្រទេសបារាំងចង់បានឲ្យប្រទេសអ៊ុយក្រែនមានអធិបតេយ្យភាពពេញលិញនៅទូទាំងប្រទេសនេះជាការថ្លែងបញ្ជារបស់ប្រមុខរដ្ឋបារាំងក្រោយបន្ទាប់ពីជំនួបប្រស្រ័យមួយក្នុងរយៈពេលមួយម៉ោងជាមួយប្រមុខរដ្ឋអ៊ុយក្រែនប្រូចេនកូលោកម៉ាក្រុងបានថ្លែងប្រាប់លោកប្រូចេនកូជាថ្មីទៀតអំពីឆន្ទៈរបស់លោកនៅក្នុងការបន្តដំណើរស្វែងរកសន្តិភាពនៅតំបន់ខាងកើតអ៊ុយក្រែននិងចង់បានការជួយពិភាក្សាគ្នាជាចតុភាគីរវាងបារ
ដែលមាននេការខាងរុស្ស៊ីនៅភៀកខាងកើតប្រទេសជាហេតុបណ្ដាលឲ្យមានមនុស្សស្លាប់ជាង10000នាក់ យើងបញ្ចប់ព័ត៌មានអន្តរជាតិនៅប្រទេសម៉ុងโกលីម៉ុងโกលីបានឆ្នោតជ្រើសរើសប្រធានាធិបតីថ្មីនៅក្នុងការបោះឆ្នោតដែលគ្រប់ដណ្ដប់ដោយរឿងអាស្រូវពុករលួយម៉ុងโกលីដែលមានប្រជាជនសរុបត្រឹមតែ 1.7 លាននាក់គឺជាប្រទេសដែលសម្បូរទៅដោយធនធានធម្មជាតិក៏ប៉ុន្តែក្នុងពេលជាមួយគ្នាជាប្រទេសដែលជាប់បំណុលបរទេសស្ទើរវាន់កហើយសេដ្ឋកិច្ចមានទិសដៅពឹងផ្អែកចូលហូហែតលើការនាំចេញទៅកាន់ប្រទេសចិន Mitsu barang RFI, Phnom Penh 92 MHz, Siem Reap 92 MHz, Bat Đam Bong, Krom Pra Sien Nuk Nung Kampong Cham 94.5មេហឺតឥឡូវនេះកំពុងស្ដាប់កម្មវិធីព័ត៌មានរបស់វិទ្យុបារាំងអន្តរជាតិ RFI ជាបន្តទីនេះលោកអ្នកនៅបានស្ដាប់ដំបូងគឺជានាទីព្រឹត្តិការណ៍កម្ពុជាប្រចាំថ្ងៃដែលសៀងភ្លែកនឹងលើកឡើងអំពីអ្នកតាមដាននយោបាយថាការលើកឡើងពីការទៀនទាទឹកដីកម្ពុជាក្រោមអាចធ្វើឲ្យកម្ពុជាមានចលាចលបន្ទាប់មកគឺជានាទីព្រឹត្តិការណ៍ទស្សនៈព្រឹត្តិការណ៍កម្ពុជារបស់ស៊ីឌីណេដែលនឹងវិភាគអំពីតើទឹកដីខ្មែរកម្ពុជ
ជាមួយនឹងអ្នកស្រីស៊ីសុជាតានីតិទស្សនៈសារព័ត៌មានថ្ងៃនេះគឺជាការរៀបចំជូនដោយអេងគីមហុងនិងចុងបញ្ចប់នៃកម្មវិធីព័ត៌មានលោកអ្នកនៅបានស្ដាប់នាទីបទយោគាដែលលើកឡើងអំពីបរិបទថាការចាត់ឆ្នោតខ្លាចជារបស់សពស្អាតសម្រាប់ពួកគាត់ ប្រធានបទទឹកដីកម្ពុជាក្រោមបានខ្លាយជាប្រធានបទសម្រាប់ជជែកគ្នាជាថ្មីក្រោយពីការរំលឹកខួប26ឆ្នាំនៃការទឹកដីកម្ពុជាក្រោមទៅឲ្យប្រទេសវៀតណាមដោយអាណានិគមបារាំងនៅក្នុងថ្ងៃទី4មិថុនាឆ្នាំ1968អ្នកតាមដាននយោបាយបានលើកឡើងថាការលើកឡើងពីការទីមទីទឹកដីកម្ពុជាក្រោមដោយអ្នកនយោបាយអាចធ្វើឲ្យកម្ពុជាមានចលាចលខណៈដែលកម្ពុជាត្រៀមបោះឆ្នោតជ្រើសរើសតំណាងរាស្ត្រនៅឆ្នាំ2013ប៉ុន្តែមន្ត្រីគណៈបកប្រ
ការជជែកពីបញ្ហាទឹកដីកម្ពុជាក្រោមបានផ្ទុះឡើងវិញជាថ្មីនៅក្នុងសង្គមខ្មែរព្រះអង្គម្ចាស់ស៊ីសវត្ថាមេកោជាអនុប្រធានគណៈកម្មាធិការកិច្ចការប្រទេសក្នុងគណៈកម្មាធិការចិនត្រៃរបស់គណៈបក្សសង្គ្រោះជាតិបានមានបន្ទូលថាការទៀមទាត់ទឹកដីកម្ពុជាក្រោមបានឬមិនបានអាស្រ័យលើការសារល្បងទ្រង់មានបន្ទូលថាបើធ្វើគឺអាចបាន បានឬមិនបានអាស្រ័យទៅលើរញ្ញាធ្វើឬមិនធ្វើណាបើសិនជាយើងមិនធ្វើយើងច្បាស់ជាមិនបានហើយបើសិនជាយើងធ្វើយើងអាចនឹងបានហើយរញ្ញាយើងត្រូវតែធ្វើ
ลูกทัศเสถาบันทามทาเพราะฉะนั้นให้ยังเป็นเครื่องทาวนอกไปได้รับทับบาลมุ้ยได้เจ้าพิชันกะบอกปฏิบัติร้อนยังก่อสร้างปฏิจีบยิงรวมต่างแต่จะยิงม้อมปีนั้นยิงอาจมีบ้านอาจเจอเรือหลังบ้านตามเปลวอันตรายจีบ มันข้อพิลึกทัศเสถาเตลูกบันดัจจันวิบอลในไอเกตเตพนายวิจิสานโยบายบานลึกหลังท้ากัมพูชีอาจดับบันดังสาตุกแต่การตุลาการอันตรายชีดนำใบสารหรือเรื่องกัมพูชีกรอบหลังเป็นบานเชื่อมโยธาตามกูการฉบับตามองค์ไทยนองฉบับมีโนแต่ถือบ้านยึดไอโนแต่ถือบ้านอย่างนั้นยึดไอแบบเปียบบันดังสาตุกแบบนี้เอาไอแต่ตุลาการก็ชีดลึกคือการเป็นมิตรสารหรือมองยึดหรือแบบนี้แค่พอหรือยังมีทัศเสถาบ้านในสารคือในกัมพูชีปั้นกัน จะมันกัดได้ด้วยระดับปิดบาลอันนั้นปิดบาลบางครั้งในมือเพียร์ก็คือคนเราขนมบอลนั่นดูเช่นให้การกัดได้มือเพียร์ซ้อนคือทุเลาขนมติดยิ่งอยู่ใบมันยิ่งถ้ากูการฉบับปิดก่อนนี้มันเป็นนู้นยิ่งเคยท่าประธานปิดบาลกัมพูชีเราคนเราเป็นนี้ยิ่งเหมือนตอนนั้นคือมันดังสาตุกตัวตุลาการแต่เชียร์ในเมียนสมัติพิษทุ่มเชียงการกัดได้ระบบเราทำปิดบาลอันนั้นปิดบาลบางครั้งในมือเราเองยิ่งตามการกัดปิดนี้คือยิ่งเชียร์ว่าไอ้เรื่องจะมีสมัติพิษพอมีพิษตั้งนี้ขนมการดักป
ฝรั่งบ้านตะกูลบ้านใดกรรมเจตกรมในหายตะกูลสังสินนึกแต่อ้อยสลายบ่ายได้ฉน้ำมาปอนปุ่มด้วยสายสับปุ่มบุญในโครงการตะกูลนี้คือตาสับเพียกูสังสินก็บ้านอนุมัติหายนึกสับเพียรบสหเพียรฝรั่งนึกก็บ้านอนุมัติได้จงกรอยคือตะเทียนเนี่ยในวังสองโอริโอลรบฝรั่งนึกก็บ้านจริงในสำรันมุ้ยอ้อยอนุวัตฉบับในการอนุมัติ ตะเพียตั้งปีชนะนั้นตะเอาไว้ใส่ใบได้ปฏิอันนามหายต่างเป็นนุ่มมอระโหดมาเราเป็นที่เวียหกสมบูรณ์ไหนมันเมียนเรียนทำบาคำเกียรตินะมันเพื่อการเด็ดต้นลื้อกวากุมเนี่ยขมายคำเกียรติเก่ามันเลือกหลังทันนั้นเมียนหลับตะเพียบนั้นไปเพื่อการต่อว่า ลูกศรอีสานบรรหารการหลุดลาระบอบเหมือนไตรกนาปะสังครูเชียร์ปีกาเตียนเตี้ยตึกใดกัมพูชีกรามท่าจีกาโคสนะบาบัญชาว แต่ต่อว่าไม่จะน้อยก็เวียนเราตะเพียงได้ตัวตึกใดยุบโจตึกขนมสาบเทียรัตสกุลยุบเวียดนามหายได้โจตึกขนมสมาชิกองการสหกิจเกียรติได้เกิดตัวสกอลแผ่นตีซาเทียนนารัตสกุลยุบเวียดนามรู้จะเคยเจนได้การเล็กหลายนี่เวียกรอนในเกียรติการคุ้มสันโยบายลำไม่บอกไปเช่าเกียรติรอนโดยเกียรติกรุงทอมิกาวนั้นเลือกปีนสันมังไงถ้ากดอาเตียตะวิบานอินทาและเตียตะวิบนักเรียนช่วยปอเช่าเอาแต่เตียมุน เขาบอกเอาเตี๋ยเอาบอชลอดเอามุนไปบอกไปชาวยอดตรงนี้ชนะได้มาทักเตี๋ยทำตามเก่าเนี่ยนั่งมันทำอะไรดีมาลูกยงเปิลโปรเทียนเลขาธิการทหารระบอกกรมบัณฑิตสภีจ้าบัญเจ้าท้ามันเนียนฉบับอันตรายเจียนามุ้ยได้เอาไอ้กัมพูชีเตรียมเตี๋ยบานุตี บ้านได้ซาซายกัมพูชีเก่ายืนชั่วประการที่เก่าแม้ต้นไม้ดี
ទឹកដីអធិបតេយ្យរបស់ប្រទេសវៀតណាមរួចឆ្លាក់បាត់ទៅហើយក្រោយពីយើងបានដឹងច្បាស់ថាវៀតណាមឯកភាពទឹកដីនៅ30មេសាឆ្នាំ73អញ្ចឹងការសោកស្ដាយទឹកដីដែលយើងបានបង់វាយើងជាប្រជាជាតិខ្មែរយើងសោកស្ដាយដូចខ្ញុំក៏សោកស្ដាយដែរព្រោះថាបើយើងនិយាយពីខ្មែរអាណាចក្រអង្គរយើងធំណាស់ ប៉ុន្តែខ្មែរបានត្រឹមតែសោកស្ដាយមិនគិតរឿងថាការពារអ្វីដែលមានវាពាក់ហើយក៏អត់សន្ទោសជាការពិតការពារក្រោមយើងបានបងនេះវាទៅជាប្រទេសវៀតណាមដោយបានលើកខាងដើមច្បាប់អន្តរជាតិកន្លែងណាមួយដែលយើងអាចថាទាមទារបានគឺវាអត់មានយើងមើលឃើញទៅវាអត់មានសាស្ត្រាចារ្យផ្នែកប្រវត្តិសាស្ត្រលោកសំបូរមនារាបានលើកឡើងពីប្រវត្តិសាស្ត្រកម្ពុជាក្រោមក្នុងរាជព្រះបាទជ័យជេដ្ឋាទី2យ៉ាងដូចនេះថាចឹងជាជេដ្ឋាទី2ព្រមជាមួយក
ចឹងគំនិតទំនងរវាងនឹងអាណាចក្រវេនៅពេលនោះគឺខ្មែរនៅមានទឹកដីកម្ពុជាក្រោមស្ដែលនិយាយប្រាប់ពីថ្ងៃនេះគឺទឹកដីសណ្ដទៅលីមេគង្គដដែលចឹងទឹកដីយើងនៅមានអធិបុរៈប៉ុណ្ណាអត់ទាន់មានលក្ខណៈនៃការផ្ដល់ឲ្យឬក៏មានលក្ខណៈនៃការបាត់បង់ទេនៅក្នុងសម័យប្រវត្តិជាតិថាទី2ប៉ុន្តែឯកសារហត្ថលេខាខ្មែរក្តីឯកសារលោកត្រង់ងារឬក៏ឯកសារដទៃទៀតមួយចំនួនឯកភាពជាមួយគ្នាត្រង់ថានៅពេលនោះ មានទំនាក់ទំនងល្អជាមួយនឹងអាណានិគមវិញខ្មែរបានអនុញ្ញាតនេះប្រាប់ពីនេះខ្មែរបានអនុញ្ញាតឲ្យមានការតាំងតបឲ្យមានការតាំងកម្លាំងដើម្បីធ្វើកិច្ចការមួយចំនួនតាមរយៈនៃការស្នើសុំដោយសារតែមានទំនាក់ទំនងល្អរវាងខ្មែរនិងអាណាពេលនោះអញ្ចឹងសុំខ្ចីដីមិនមែនត្រូវបានផ្ដល់ដីទេសុំពិសាពីយ៉ាត់ពីសុំខ្ចីដីខ្មែរដើម្បីយកពន្ធដារចិញ្ចឹមកបជាយីទៅហើយក៏នៅតាំងទីយ៉ាងទៅ លោកសាស្ត្រាចារ្យសំបូរមនារាបន្ថែមថាអញ្ចឹងមកទល់ឆ្នាំ1949គឺមានទំនាក់ទំនងថ្មីមួយទៀតដែលនាំទៅដល់ការទៀងទាអាយរីកនាំទៅដល់ការប្រឹងប្រែងរបស់ខ្មែរយើងក្នុងការទៀងទាអាយរីករីកឈានទៅដល់ការបង្កើតបាននៅការបន្ទាត់ការប្រើបន្ទាត់ខ្សែប្រេវីនឹងធ្វើឲ្យមានការបាត់បង់និងព្រមទទួលស្គាល់នៅអំណាចស្ដេចបាវដាយ ហើយតែស្ដេចបាវដាយនេះបារាំងទទួលស្គាល់នឹងផ្ដល់ឲ្យការគ្រប់គ្រងតែមិនមែនផ្ដល់ឲ្យដីទេអត់មានការគ្រប់គ្រងគ្រប់គ្រងនៅទឹកដីទាំងអស់ហ្នឹងដែលជាទឹកដីកូសាំងស៊ីនរបស់បារាំងបាទលោកសុកអេសានអ្នកនាំពាក្យគណៈបកប្រជាជនកម្ពុជាបានថ្លែងថាការទាមទារដែលលើកឡើងកន្លងមកគឺគ្រាន់តែជាការស្រាយទេតែគ្មានលក្ខណៈច្បាប់ការលើកឡើងថាជាទាមទារដែល ប្រតិភិដ្ឋនាំជុំក្រុងរហូតដល់60%ឆ្នាំហើយនេះសួរតាឡាភិបទៅទីបានទេហើយសួរតាឡាការណាដែលគេមានសមត្ថកិច្ចទទួលពាក្យដើម្បីយើងប្តឹងទាមទារនោះវាអត់មានតាឡាការណាគេមកទទួលពាក្យយើងហើយយើងចេះអាស្រ័យថាទាមទារនៅមានសិទ្ធិទាមទារនោះទាមទារសិទ្ធិនោះអានឹងទាមទារបានអាស្រ័យទៅពីក្រៅទេ អត់មានលក្ខណៈអីច្បាប់ឯណាជាគតិយុត្តដើម្បីទៅរកឲ្យតឡាការណាគេចេញមុខមកដោះស្រាយឲ្យយើងវាអត់មានលោកយើងពើបន្ថែមថាការទៀមទាទឹកដីកម្ពុជាក្រោមគឺជាការដុតកម្ដៅមួយដែលធ្វើឲ្យមានបញ្ហាជាតិនិយមកើតឡើងហើយអាចធ្វើឲ្យប្រទេសមានចលាចលអញ្ចឹងកាលណាយើងដុតកម្ដៅយើងនឹងឡើងមានន័យថា ធ្វើឲ្យយុវជនមួយចំនួនអាចជនមួយចំនួនដែលបានយល់ពីប្រវត្តិសាស្ថ្មីៗហ្នឹងមានការទូកញ្ជ្រោលបញ្ហាជាតិនិយមបញ្ហាជាតិនិយមកាលណាទូកញ្ជ្រោលទៅវាទៅអាចជ្រុលតែខ្ញុំថាអាចជ្រុលទៅវាធ្វើឲ្យមានប្រទេសមានចលាចលនេះហើយដែលយើងបារម្ភពីព្រោះវាគៀបបោះឆ្នោតវាគៀបទៅបោះឆ្នោតបោះឆ្នោតសភាឆ្នាំ2018អញ្ចឹងអាចនឹងទៅជាគេហៅថាប្រធានបទក្តៅសម្រាប់នយោបាយក្នុងការបោះឆ្នោតហ្នឹងអញ្ចឹងវាអត់មាន អីទៅរួចទេយើងដឹងលក្ខខណ្ឌច្បាប់អន្តរជាតិហើយព្រះអង្គម្ចាស់ធម្មកោមានបន្ទូលថាការចាត់ប្រកាសព្រះអង្គថាធ្វើនយោបាយប្រជាធិបតេយ្យដោយគ្រាន់តែព្រះអង្គលើកឡើងពីការទាមទារកម្ពុជាក្រោមនោះតើយុតិធធម៌នៅឯណាការយល់ឃើញនេះខ្ញុំមិនអាចនឹងអធិប្បាយបានទេសំណួរសួរថាតើកម្ពុជាយើងហើយនឹងខ្មែរយើងមានសិទ្ធិទាមទារយុតិធធម៌ឬអត់ តែប៉ុណ្ណឹងដូច្នេះបើសិនជាការទាមទារយុតិធធម៌ជានយោបាយជាពិធីធុតខ្ញុំទទួលមិនអាចនឹងរញ៉េមិនអាចនឹងបដិសេធទេណាគាត់ថាបើសិនជាយើងទាមទារយុតិធធម៌យើងសួរទៅជាពិធីធុតអានឹងខ្ញុំមិនដឹងថារញ៉េយុតិធធម៌បែបទីខាងណាទេ
ដែលកាត់ធ្វើឡើងតាមច្បាប់របស់បារាំងក្នុងឆ្នាំ 1949 ជាការកាត់ធ្វើឡើងតាមច្បាប់របស់បារាំងក្នុងឆ្នាំ 1949 កែមប្រូប៊ីយោទិកជាផលិតផលធម្មជាតិ 100% មានប្រសិទ្ធភាពខ្ពស់ដល់សុខភាពដូចជាជួយសម្រួលដល់ការរំលាយអាហារបំបាត់ ត្រូវដល់ភៀវជាតិនិងអន្តរជាតិគ្រឹះស្ថានមីក្រូហិរញ្ញវត្ថុ LOLC ដើម្បីគំនិតរីកចម្រើនស្លារៀនអន្តរទ្វីបអាមេរិកកាំង AIS ជាសាលាចំណេះទូទៅខ្មែរដែលផ្ដោតទៅលើគុណភាពវិន័យនិងសេវាកម្ម AIS សូមលើកទឹកចិត្តរាល់ការអធិស្ឋានទាំងឡាយនៅក្នុងសង្គមទេសនាព្រឹត្តិការណ៍កម្ពុជា នៅថ្ងៃទី4មិថុនាគឺជាថ្ងៃដែលសហគមន៍ខ្មែរកម្ពុជាក្រោមនាំគ្នារំលឹកខួបនៃការបាត់បង់ទឹកដីកម្ពុជាក្រោមដែលត្រូវបានបារាំងដាក់បញ្ចូលទៅក្នុងទឹកដីវៀតណាមនៅក្នុងអំឡុងពេលដែលបារាំងដាក់អាណាព្យាបាលលើកម្ពុជាក៏ប៉ុន្តែជាទូទៅគេតែងឃើញមានភាពចម្រូងចម្រាសគ្នាខ្លាំងទាក់ទងនឹងបញ្ហានេះដោយភាគីវៀតណាមតែងតែបានលើកឡើងថាទឹកដីកម្ពុជាក្រោមជាកម្មសិទ្ធិរបស់វៀតណាមតាំងពីយូរមកហើយមិនមែន
ប្រវត្តិទឹកដីកម្ពុជាក្រោមដែលបារាំងហៅថាកូសាំងស៊ីន ត្រូវបានកត់ត្រាទុកនៅក្នុងឯកសារប្រវត្តិសាស្ត្រជាច្រើនដែលមិនគួរជាបញ្ហាជំរុញចម្រាស់ដោយអ្វីដែលបានកើតឡើងនៅពេលនេះទេប្រសិនបើភាគីម្ខាងៗមិននាំគ្នាបកស្រាយទាញយកត្រូវតែរៀងខ្លួនទីនោះទឹកដីកម្ពុជាក្រោមត្រូវបានបារាំងកាត់ទៅឲ្យវៀតណាមនៅឆ្នាំ1949ដោយសារសប្រាំបួនវាគឺជារឿងដែលមិនអាចប្រកែកបានដោយសារតែគណៈឯកសារច្បាប់ជាសម្អាងគឺច្បាប់ដែលសិទ្ធិបារាំងបានអនុម័តនៅថ្ងៃទី4ខែមិថុនាឆ្នាំ1949
ឆ្នាំ1944ឆ្នាំ1944នោះមិនមែនកាត់ទឹកដីកម្ពុជាក្រោមចេញពីទឹកដីកម្ពុជាប្រគល់ទៅឲ្យវៀតណាមនោះទេពីព្រោះថាទឹកដីកម្ពុជាក្រោមនេះលែងស្ថិតនៅក្រោមការគ្រប់គ្រងរបស់កម្ពុជាតាំងពីរាប់រយឆ្នាំមកម្ល៉េះតាំងក៏ប៉ុន្តែនៅលើកដីជាក់ស្ដែងកម្ពុជាបានចាប់ផ្ដើមបាត់បង់ការគ្រប់គ្រងលើទឹកដីកម្ពុជាក្រោមបន្តិចម្ដងបន្តិចម្ដងតាំងពីអំឡុងសតវត្សរ៍ទី17ពីមកម្ល៉េះគឺនៅក្នុងរាជព្
ដែលបានបង្កឡើងដោយសារតែប្រព័ន្ធបញ្ជាការពីកបន្តិចម្ដងបន្តិចម្ដងនៅក្នុងពេលដែលនគរខ្មែរធ្លាក់ចុះទុនខ្សោយដោយសារតែការគៀបសង្កត់ពីសៀមនិងអាណាមផងនិងដោយសារតែចំនួនផ្ទៃក្នុងដណ្ដើមរីបាឡាំផងនគរអាណាមក៏បានពង្រីកការកាន់កាប់ទឹកដីកម្ពុជាក្រោមជាលក្ខណៈអចិន្ត្រៃយ៍ដោយតាំងខ្លួនជាម្ចាស់ស្រុក កិច្ចប្រជុំឆ្នាំ1830សាមសិបបួនពូគឺប្រមាណជាសាមសិបឆ្នាំមុនពេលបារាំងចូលមកដាក់អាណានិគមនៅឥណ្ឌូចិនកម្ពុជាបានបាត់បង់ការគ្រប់គ្រងទឹកដីកម្ពុជាក្រោមស្ទើរតែទាំងស្រុងទៅហើយលើកឡើងតែស្រុកត្រៀងដែលបាត់បង់នៅឆ្នាំ1837នៅឆ្នាំ1837សាមសិបប្រាំនៅពេលដែលព្រះបាទអង្គឌួងឡើងគ្រងរាជ្យនគរខ្មែរត្រូវបាត់បង់ឯករាជ្យស្ទើរតែទាំងស្រុងដោយត្រូវថិតក្រោមការត្រួតត្រារបស់នគរសៀមផងនិងនគរអាណាមផង គឺនៅក្នុងស្ថានភាពនោះហើយដែលព្រះបាទអង្គឌួងត្រូវសៀមនិងអាណាមបង្ខំឲ្យចុះកិច្ចព្រមព្រៀងកាត់ខេត្តបៃតីយកទៅឲ្យសៀមហើយនឹងទទួលស្គាល់ឲ្យវៀតណាមបន្តកាន់កាប់ទឹកដីកម្ពុជាក្រោមតទៅទៀតចាប់ពីពេលចុះសន្ធិសញ្ញានោះហើយដែលប្រជាជនខ្មែរនៅកម្ពុជាក្រោមបាននាំគ្នារត់មករស់នៅខ្មែរកណ្ដាលវិញដោយសារតែពួកគេទទួលរងនូវការធ្វើទឹកបុកម្នេញកាន់តែខ្លាំងឡើងពីសំណាក់ប្រជាជននិងអាជ្ញាធរអាណាមឈ្មោះ
ដែលបានជួយឲ្យប្រជាពលរដ្ឋខ្មែរមិនត្រឹមតែប៉ុណ្ណោះទេសូម្បីតែដែនដីខ្មែរកណ្ដាលក៏ត្រូវប្រឈមមុខនឹងការបាត់បង់ផងដែរ លើពីនោះ ហើយដូច្នេះហើយបានជាព្រះបាទអង់ឌួងស្វាស្វែងរកជំនួយពីអធិរាជណាប៉ូឡេអុងទី3របស់បារាំង
ដើម្បីមកទប់ទល់នឹងនគរសៀមនិងអណាមនៅឆ្នាំ1832បារាំងបានបញ្ជូនកងទ័ពទៅវាយលុកលើនគរអណាមរហូតដណ្ដើមយកទឹកដីកម្ពុជាក្រោមមកកាន់កាប់នៅឆ្នាំ1830ហុកសិបពីរមុននឹងដាក់អាណាព្យាបាលលើកម្ពុជាវៀតណាមនិងឡាវហើយបង្កើតទៅជាសហភាពឥណ្ឌូចិនគួរបញ្ជាក់ថានៅក្នុងសហភាពឥណ្ឌូចិននេះដែនដីកូសាំងស៊ីនឬកម្ពុជាក្រោមមានលក្ខណៈពិសេស ពីប្រទេសកម្ពុជាវៀតណាមនិងឡាវកម្ពុជាវៀតណាមនិងឡាវគឺជាប្រទេសថិតក្រោមអាណាព្យាបាលបារាំងចំណែកឯកូសាំងស៊ីនវិញនៅក្រៅពីដែលបារាំងច្បាំងដណ្ដើមយកបានពីនគរអណាមនៅឆ្នាំ1837បារាំងមិនបានដាក់បញ្ចូលកូសាំងស៊ីននេះមកក្នុងទឹកដីកម្ពុជាវិញនោះទេក៏ប៉ុន្តែបារាំងបានយកទឹកធ្វើជាកម្មសិទ្ធិផ្ទាល់ខ្លួនឯងដោយមានលិខិតការជាតិដែនដីបារាំងនៅមានសម្បត្តិដែលហៅតាមភាសាបារាំងថាតេរីតូឌូទ្រេមែរ ជាងឃើញថារហូតមកទល់នឹងពេលបច្ចុប្បន្ននេះបារាំងក៏នៅបន្តមានដែនដីនៅឯនីសមុទ្រយ៉ាងច្រើនហើយដូចជានូវែលកាលីដូនីនិងប៉ូលីនីស៊ីហ្វ្រង់សេសជាដើមដែលស្ថិតនៅក្នុងមហាសមុទ្រប៉ាស៊ីហ្វិកក្បែរប្រទេសអូស្ត្រាលីនិងនូវែលសេឡង់ស្របសេចក្តីមកវិញបើយោងទៅលើឯកសារប្រវត្តិសាស្ត្រកម្ពុជាក្រោមគឺជាអតីតទឹកដីរបស់នគរខ្មែរមិនមែនជារបស់វៀតណាមតាំងពីដើមទីមុននោះទេក៏ប៉ុន្តែ កម្ពុជាក្រោមនេះក៏មិនមែនទើបនឹងត្រូវបានបាត់បង់ដោយសារតែបារាំងកាត់ទៅឲ្យវៀតណាមនៅឆ្នាំ1949ដែរតាមរយៈច្បាប់ថ្ងៃទី4ខែមិថុនាឆ្នាំ1962បារាំងគ្រាន់តែបានប្រកាសទឹកដីកូសាំងស៊ីនដែលបារាំងច្បាំងដណ្ដើមយកពីវៀតណាមនៅឆ្នាំ1867ឲ្យទៅវៀតណាមវិញប៉ុណ្ណោះមិនមែនជាការកាត់យកពីកម្ពុជាទៅឲ្យវៀតណាមនោះទេទឹកដីកម្ពុជាក្រោមនេះកម្ពុជាបានបាត់បង់ការគ្រប់គ្រងតាំងពីមុនពេលដែលបារាំងចូលមកដាក់អា
ពីវៀតណាមមកវិញនោះដែររហូតតតែមានច្បាប់បារាំងដែលសម្រាប់ចោះទឹកដីកូសាំងស៊ីនទៅប្រទេសវៀតណាមនៅឆ្នាំ1949ទើបធ្វើឲ្យកម្ពុជាលែងអាចធ្វើការតវ៉ាតាមផ្លូវច្បាប់ទាមទារយកទឹកដីកម្ពុជាក្រោមនេះមកវិញពីព្រោះថាបើយោងតាមគោលការណ៍នៃនីតិអន្តរជាតិព្រំដែនដែលបានសម្រេចដោយមហាអំណាចអាណានិគមគឺជាព្រំដែនស្ថាពរដែលមិនអាចសើរើឡើងវិញបាន បន្ថែមពីការស្ដាប់វិទ្យុលោកអ្នកនាងអាចចូលទៅអានឬស្ដាប់ការផ្សាយឡើងវិញកម្មវិធីទាំងស្រុងរបស់វិទ្យុបារាំង RFI នៅក្នុងគេហទំព័រ www.khmer.rfi.fo ឬជាភាសាបារាំង www.khmer.rfi.fr កាតាប្រទេសមហាសិទ្ធិអារ៉ាប់ដ៏តូចកំពុងត្រូវបានប្រទេសជិតខាងដែលមានអារ៉ាប៊ីសាអូឌីតជាអ្នកនាំមុខនាំគ្នាបន្តទំនាក់ទំនងការទូតនិងព្រំដែនដោយគេចាត់ថាកាតាបានចូលរួមទំនុកបម្រុងក្រុមជីហាតភេរវកម្មក្រុមប្រទេសអារ៉ាប់ឈូងសមុទ្រពែកមានអារ៉ាប៊ីសាអូឌីតបារ៉ែនអេមីរ៉ាត់អារ៉ាប់រួមនិងអេហ្ស៊ីបបានដាក់លក្ខខណ្ឌដើម្បីចំណុចឲ្យកាតាគោរពធ្វើឲ្យបាន ក្នុងចំណោមលក្ខខណ្ឌទាំង13ចំណុចនោះមានចំណុចមួយដែលធ្វើឲ្យគេចាប់អារម្មណ៍ជាងគេគឺទាមទារឲ្យកាតាបិទស្ថានីយទូរទស្សន៍អាល់ហ្សាហ្សេរ៉ាតាហេតុអ្វីបានជាស្ថានីយទូរទស្សន៍ដ៏ធំរបស់កាតានេះខ្ល้ายជាចំណុចស្នូលនៃចំនួនរវាងកាតានិងប្រទេសអារ៉ាប់ក្នុងតំបន់យើងស្ដាប់បទអន្តរាគមន៍របស់ម៉មពិសី ប្រទេសកាតាត្រូវបានអារ៉ាប៊ីសាអូឌីតនិងប្រទេសអារ៉ាប់ផ្សេងទៀតចោទប្រកាន់ថាបានទំនុកបម្រុងសារព្រោះឬស្ដីអ៊ីស្លាមជីហាតជនយុមតាមរយៈកម្មវិធីផ្សាយរបស់ទូរទស្សន៍អាល់ហ្សាហ្សេរ៉ាតាមពិតទៅវាមិនមែនជារឿងគួរឲ្យភ្ញាក់ផ្អើលណាស់ទេដែលក្នុងពេលនេះក្រុមប្រទេសអារ៉ាប់ឈូងសមុទ្រពែបបានបង្ខំឲ្យកាតាបិទស្ថានីយទូរទស្សន៍មួយនេះ បង្កើតឡើងនៅក្នុងឆ្នាំ1964ស្ថានីយទូរទស្សន៍អាល់ហ្សាហ្សេរ៉ាត្រូវបានគេរិះគន់ជាច្រើនឆ្នាំមកហើយថាមានទំនោរនយោបាយផលិតកម្មវិធីនិងផ្សព្វផ្សាយព័ត៌មានដែលលំអៀងទៅខាងក្រុមអ៊ីស្លាមជ្រុលនិយមមហិច្ឆតារបស់កាតាតាមរយៈទូរទស្សន៍នេះគឺធ្វើវាឲ្យទៅជាឧបករណ៍ផ្សព្វផ្សាយនិងបំពងសម្លេងទូទាំងពិភពអារ៉ាប់ គឺដោយសារភារកម្មនៅថ្ងៃទី11កញ្ញាឆ្នាំ2001នៅទីក្រុងញូវយ៉កដែលពិភពលោកទាំងមូលបានចាប់ផ្ដើមស្គាល់ស្ថានីយទូរទស្សន៍អាល់ហ្សាហ្សេរ៉ានេះមានតែស្ថានីយនេះមួយគត់ដែលបានផ្សាយសារវីដេអូរបស់បិនឡាដិនថតពីកន្លែងលាក់ខ្លួននៅក្នុងរូងភ្នំខាងជើងអាហ្វហ្គានីស្ថានគ្មាននរណាដឹងទេថាហេតុអ្វីទូរទស្សន៍នេះមានខ្សែអាប់វីដេអូដល់ពិសេសនេះសម្រាប់មនុស្សទូទៅក៏គ្មាននរណាចោទសួរដែរថាហេតុអ្វីគឺគេគ្រាន់តែ
ស្ថានីយ៍ទូរទស្សន៍អាល់ហ្សាហ្ស៊ីរ៉ាឲ្យទំនើបសម្បូរបែបមានគេឈ្មោះស្មើនឹង CNN ឬក៏ BBC
អាល់ហ្សាហ្សីរ៉ាបានអូសទាញអ្នកជំនាញពីស្ថានីយ៍ទូរទស្សន៍ធំៗផ្សេងទៀតនិងអ្នកសារព័ត៌មានទូទាំងពិភពលោកឲ្យទៅធ្វើការឲ្យខ្លួនជាមួយនឹងប្រាក់ខែ1គុណជាពី បន្តិចម្ដងៗទូរទស្សន៍អាល់ហ្សាហ្សីរ៉ាជាភាសាអារ៉ាប់និងជាភាសាអង់គ្លេសបានក្លាយជាស្ថានីយ៍ទូរទស្សន៍ដែលប្រជាជនអារ៉ាប់ទូទាំងពិភពលោកប្រមាណជា350លាននាក់ចូលចិត្តទស្សនាបំផុតភាពពេញនិយមបានឡើងរហ័សដោយសារទូរទស្សន៍នេះមានកម្មវិធីថ្មីប្លែកទំនើបដែលមើលទៅហាក់មានភាពបើកទូលាយលើកឡើងពីបញ្ហាជាក់ស្ដែងគ្រប់ជំពូកពោលគឺខុសពីស្ថានីយ៍ទូរទស្សន៍សាមញ្ញផ្សេងទៀតក្នុងតំបន់អារ៉ាប់ដែលគ្រប់គ
ដោយសារតែការប្រើប្រាស់ប្រព័ន្ធផ្សព្វផ្សាយសង្គមនិងការផ្សព្វផ្សាយតាមអនឡាញបានធ្វើឲ្យមានការផ្លាស់ប្តូរផ្នែកសំខាន់ៗនៃការទូតនិងការប្រព័ន្ធផ្សព្វផ្សាយតាមទូទៅបានចោទជាសំណួរនឹងការព្រួយបារម្ភបើសិនជាយើងក៏លើកមកមើលខ្លឹមសារនៃកម្មវិធីផ្សាយក៏ដូចជារបៀបចាត់ចែងធ្វើព័ត៌មានរបស់ទូរទស្សន៍មួយនេះ អ្នកវិភាគអ្នកស្រាវជ្រាវអន្តរជាតិជាច្រើនបានសរសេរសៀវភៅពន្យល់ពីផលប៉ះពាល់ដោយផ្ទាល់ទៅលើចរន្តអ៊ីស្លាមជ្រុលនិយមនៅទូទាំងពិភពលោកដោយសារតែកម្មវិធីផ្សាយរបស់ទូរទស្សន៍នេះក្នុងកំឡុងពេលផ្ទុះបដិវត្តន៍រដូវផ្ការីកតាមប្រទេសនៅតំបន់អារ៉ាប់នៅចុងឆ្នាំ2010ទូរទស្សន៍អាល់ហ្សាហ្សេរ៉ាបានបង្ហាញឲ្យគ្រប់គ្នាបានឃើញពីសមត្ថភាពដ៏មហិមារបស់ខ្លួនក្នុងការផលិតនិងផ្សព្វផ្សាយព័ត៌
ឃើញថាទូរទស្សន៍ខ្លួនមានភាពលំអៀងទៅរកសកម្មជនប្រឆាំងបះបោលដែលបន្តិចម្តងៗបានក្លាយជាជនអ៊ីស្លាមជ្រុលនិយមដែលជើងរបស់ក្រុមជីហាតអង្គការរ៉ាឌីស្លាមឬក៏ក្រុមអាល់កៃដាទូរទស្សន៍អាល់ហ្សាហ្សេរ៉ាបានប្រកាន់ជំហរគាំទ្រក្រុមភេតរ៉ាអ៊ីស្លាមនៅអេហ្ស៊ីបយ៉ាងពេញមុខ ដោយគ្នាដែរទូរទស្សន៍នេះបានឆក់ឱកាសសង្គ្រាមនៅស៊េរីធ្វើជាទីផ្សព្វផ្សាយអំពីការជួយចាប់របស់ប្រជាជនស៊េរីអ្នកកាន់សាសនាអ៊ីស្លាមនិកាយស៊ូនីតដែលត្រូវក្រុមអាឡាវីតរបស់ប្រធានតេបដីបាសាអាឡាសាតកាប់សម្លាប់មានឧទាហរណ៍ជាច្រើនរាប់មិនអស់ដែលសំអាងថាទូរទស្សន៍អាល់ហ្សាហ្សេរ៉ាបានចូលរួមជំរុញឲ្យអ្នកកាន់សាសនាអ៊ីស្លាមក្រោកឈរឡើងធ្វើបដិវត្តន៍សាសនាហើយសងសឹករាល់អ្នកណាដែលរារាំងបដិវត្ត
ដែលបានបង្ហាញពីការបំផ្លាញប្រាសាទអ៊ីស្លាមបែបផ្តាច់ការដល់ល្បីម្នាក់ជននេះតែងតែស្រែកផ្សព្វផ្សាយតាមកញ្ចក់ទូរទស្សន៍អាល់ហ្សាហ្សេរ៉ាអំពីវីដេអូឲ្យយុវជនអ៊ីស្លាមទាំងអស់នាំគ្នាទៅធ្វើជាជនជីហាតនៅស៊េរីនិងអ៊ីរ៉ាក់ហើយបានអំពាវនាវឲ្យអ្នកកាន់សាសនាអ៊ីស្លាមសងសឹកសម្លាប់ពួកអ្នកកាន់និកាយអាឡាវីតឬក៏និកាយស៊ីអ៊ីតកុំប្រណីអីសោះទោះបីជាកូនក្មេងក៏ដោយ ជននេះក៏បានអំពាវនាវឲ្យសហគមន៍អ៊ីស្លាមនាំគ្នាចូលប្រាក់ដើម្បីជួយទំនុកបម្រុងក្រុមជីហាតអ៊ីស្លាមគឺជននេះឯងដែលបានអំពាវនាវឲ្យក្រុមបះបោនៅលីប៊ីសម្លាប់កាដាហ្វីជនឈ្មោះអាល់ការ៉ាដាវីនេះបានអំពាវនាវនៅខែមីនាឆ្នាំ2013នៅលើកញ្ចក់ទូរទស្សន៍អាល់ហ្សាហ្សេរ៉ាថាត្រូវតែសម្លាប់ចោលទាំងអស់អ្នកណាក៏ដោយដែលគាំទ្របាសាអាឡាសាដមិនថាទីហ៊ានប្រជាជនសាមញ្ញកូនក្មេងឬក៏ប្រមុខសាសនាអ៊
Imam Al-Buti, the chief of Muksasna Islam, condemned the human and the Krongdama. Pedwakam, bans some lamanu size of Prambunet, room tang Imam condemned the Yumruk Mupongai. Neurovinchnam, people on the moon and people on the pea, Turutu Al Jazeera, ban, bat bong necassat mujumun tom, the sat the puke, ban non knee chop. But I'm cow dung, could the sat the mean people just some wrong knee, cart chain people and totten you by the non pellet can be tea, the cantalum interlum inter to rock crom Islam churunium. Necassal by the bay, chun chit li bong, chun chit ezip, chun chit sedi chitam, ban non knee chop, pea Turutu Al Jazeera. Necla, he and chat took tie Turutu Al Jazeera, could she opaco, cosmar of Bokata. ដើម្បីពង្រីកចរន្តអ៊ីស្លាមជ្រុលនិយមនិងបំផុសបំផុលឲ្យគ្រប់គ្រងក្រុមជីហាតភេរវកម្មវិគីលីកនិងសាព័ត៌មានដេកាដៀងបានចុះផ្សាយថាទូរទស្សន៍នេះបានផលិតកាត់តបំផោងព័ត៌មានដើម្បីពន្យល់ឲ្យការជីការក្តៅក្រហាយតវ៉ាពុះកញ្ជ្រោលនានានៅតាមប្រទេសអារ៉ាប់គឺកត្តាទាំងអស់នេះហើយដែលបានធ្វើឲ្យប្រទេសអារ៉ាប់ក្បែរខាងមានដូចជាអារ៉ាប៊ីសាអូឌីតបារ៉ែនអេហ្ស៊ីបនិងអេមីរ៉ាតអារ៉ាប់រួមការទុកមិនសុខ
ដែលបានបាត់បង់អ្នកកសែតមួយចំនួនធំដោយសារតែពួកគេបាននាំគ្នាលីចិនទីទៀតមានលក្ខណៈពិសេសដោយសិនជាយើងឈលលើពួកការសេរីភាពសាព័ត៌មាននៅក្នុងវិបត្តិនេះគ្មានភាគីណាមួយសភាគីណាមួយខ្មែរទាំងស្រុងទេវិបត្តិបណ្ដាលមកពីគឺមានប្រភពចេញពីចរន្តសាសនាអ៊ីស្លាមទាំងស្រុងមិនមែនការតាតែម្នាក់ឯងទេដែលបានទំនុកបម្រុងជួយផ្សព្វផ្សាយចរន្តអ៊ីស្លាមជ្រុលនិយមអារ៉ាប៊ីសាអូឌីតក៏មានចំណាយផងដែរអ្នកខ្លះយល់ថាអារ៉ា
ដោយសារតែអារ៉ាប៊ីសាអូឌីតត្រណែននឹងភាពមានបានភាពល្បីល្បាញរបស់កាតានៅលើឆាកអន្តរជាតិហេតុផលនេះក៏វាបានគូផ្សំជាមួយនឹងទំនោររបស់កាតាដែលចេះតែខិតតិចិតអ៊ីរ៉ង់ដែលធ្វើឲ្យអារ៉ាប៊ីសាអូឌីតក្រៃក្រហាយទោះមានហេតុផលចាក់ស្រែយ៉ាងណាក៏ប៉ុន្តែមានហេតុផលធំមួយដែលជាស្នូលនោះគឺចរន្តផ្សព្វផ្សាយទ្រឹស្ដីសាសនាអ៊ីស្លាមនៅក្នុងពិភពអារ៉ាប់អារ៉ាប៊ីសាអូឌីត តាំងខ្លួនជាកំពូលប្រទេសដែលផ្សព្វផ្សាយទ្រឹស្ដីអ៊ីស្លាមគំរូក៏ប៉ុន្តែទន្ទឹមគ្នានោះពិភពលោកកំពុងតែឆ្លងកាត់វិបត្តិធ្ងន់ធ្ងរជាមួយនឹងសង្គ្រាមក្នុងពិភពអារ៉ាប់នៅស៊ីរីនៅអ៊ីរ៉ាក់និងយេម៉ែនដែលសុទ្ធតែជាសង្គ្រាមរវាងនិកាយអ៊ីស្លាមខុសគ្នាចរន្តភេរវកម្មជីហាតអ៊ីស្លាមបានរីកសាយភាយអូសទាញយុវជនមកពីគ្រប់ទិសទីដែលបានគំរាមកំហែងដល់សន្តិសុខពិភពលោក នេះគឺជាការទទួលខុសត្រូវរួមរបស់ប្រទេសអ៊ីស្លាមធំៗដែលសុទ្ធតែបានតាំងខ្លួនថាជាមេផ្សព្វផ្សាយសាសនាអ៊ីស្លាមមិនថាប្រទេសកាតាឬអារ៉ាប៊ីសាអូឌីតដល់ពេលហើយដែលប្រទេសអ៊ីស្លាមទាំងនោះត្រូវផ្សព្វផ្សាយសារសន្តិភាពនិយមបញ្ចប់ការសងសឹកនិងរើសអើងស្អប់ខ្ពើមគ្នាទៅវិញទៅមក RFI ជាខេមរៈភាសាផ្សាយមួយថ្ងៃ 13 ម៉ោង 2 ម៉ោង 7 ព្រឹក ដល់ ម៉ោង 8 យប់ ដោយមានកម្មវិធីព័ត៌មាន 3 ម៉ោង ក្នុងមួយថ្ងៃ គឺពេល ព្រឹក 2 ម៉ោង 7 ដល់ ម៉ោង 8 ថ្ងៃរសៀល 2 ម៉ោង 1 ដល់ ម៉ោង 2 ពេល យប់ 2 ម៉ោង 7 ដល់ ម៉ោង 8 សូមកុំភ្លេច បើកស្ដាប់ វិទ្យុ បារាំង RFI 92 MHz នៅភ្នំពេញ និង សៀមរាប 94.5 MHz នៅបាត់ដំបង ក្រុង ព្រះសីហនុ និង កំពង់ ចាម ស្ដាប់ វិទ្យុ បារាំង ដើម្បី ស្គាល់ ពិភព លោក កាន់តែ ច្បាស់ និង ដើម្បី ទទួល ចំណេះ ដឹង តាអត្តបទរបស់គុំផ្សាយនៅថ្ងៃនេះមានអ្វីខ្លះសូមអញ្ជើញលោកអ្នកនាងស្ដាប់ការអធិប្បាយរបស់អេងគីមហុងដូចតទៅ រឿងធំរបស់កាសែត Cambodia Daily នៅព្រឹកនេះលោកហ៊ុនសែនអំពាវនាវឲ្យធ្វើកំណែទម្រង់ដល់កម្រល់ព្រោះខ្លាចចាញ់ឆ្នោតកាសែតរាយការណ៍ថាលោកហ៊ុនសែនបានជំរុញឲ្យមន្ត្រីនិងក្រុមគ្រួសាររបស់ពួកគេកែប្រែអត្តចរិតបើពុំដូច្នោះទេប្រឈមនឹងការចាញ់ឆ្នោត Daily ចាត់ទុកថានេះគឺជាការអំពាវនាវដល់កម្រល់មិនធ្លាប់មានចាប់តាំងពីលោកហ៊ុនសែនបានថ្លែងសន្ទរកថាស្រដៀងនេះក្រោយការបោះឆ្នោតជាតិឆ្នាំ 2013 មក ប្រធានរឿងនេះក៏បានខ្លាយជារឿងធំសម្រាប់កាសែតកម្ពុជាថ្មីនៅលើទំព័រមុខដំឡើងពុំអសរធំធំកាសែតបានឡើងចំណងជើងថានាយករដ្ឋមន្ត្រីក្រើនរំលឹកដល់មន្ត្រីត្រូវធ្វើជាខ្ញុំបម្រើដល់ស្មោះត្រង់របស់ប្រជាជនគឺមិនមែនធ្វើជាចៅហ្វាយប្រជាជនទេតែប្រធានរឿងនេះមិនបានខ្លាយជាប្រធានរឿងដ៏គួរឲ្យចាប់អារម្មណ៍សម្រាប់កាសែតភ្នំពេញប៉ុស្តិ៍ទេនៅពីជំហានទំព័រមុខចាប់យកសម្ដីលោកហ៊ុនសែនមកធ្វើជាប្រធានរឿងស
ចំពោះអង្គការទាំងនោះបន្តពីពួកគេនៅតែបន្តរិះគន់បរិយាកាសនៃការបោះឆ្នោតដែលលោកចាត់ទុកថាជាចេតនាអាក្រក់និងជ្រៀតជ្រែកកិច្ចការផ្ទៃក្នុងរបស់កម្ពុជារឿងនេះទំនងជាមិនសំខាន់ប៉ុន្មានទេសម្រាប់កាសែតខេមបូឌៀដេលីទើបកាសែតយកប្រធានរឿងនេះទៅដាក់នៅទំព័រខាងក្រោយដោយរាយការណ៍មកថាលោកនីជរមន្ត្រីវិបកតនារិះគន់ ពីដំណើរការបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សាឃុំសង្កាត់ដេលីចាត់ទុកការរិះគន់របស់លោកហ៊ុនសែនទៅកាន់អង្គការសង្គមស៊ីវិលទាំងនោះជារឿងមួយខ្លាំងមែនទែនដោយលោកចាត់ទុកថាការស្ងប់ចិត្តធ្វើទៅបានលុះណាតែពួកគេចូលកាន់កាប់វិមានសន្តិភាពឬក៏រុកលោកស្លាប់តែម្ដងខ្លឹមសារនេះក៏ត្រូវបានកាសែតកម្ពុជាថ្មីទាញជាចំណងជើងដាក់នៅខាងក្របមុខបន្តិចដែរក្រៅពីប្រធានរឿងទាំងនេះ ទាំងភ្នំពេញប៉ុស្តិ៍និងដេលីនៅពីជំហៀងទំព័រមុខដូចគ្នាបានចាប់អារម្មណ៍ពីព្រឹត្តិការណ៍យកញាតិដាក់នៅរដ្ឋាភិបាលបញ្ចូលថ្ងៃបាត់បង់ទឹកនៃកម្ពុជាក្រោមជាថ្ងៃបន់ជាតិតែយ៉ាងណាក៏ដោយរឿងនេះមិនបានស្ថិតនៅលើទំព័រកាសែតកម្ពុជាថ្មីនិងរដ្ឋស្មីកម្ពុជាដែលជាកាសែតមាននានាការទៅរករដ្ឋាភិបាលទេតែកាសែតទាំងពីរបានឆ្លៀតឡើងចំណងជើងនៅទំព័រមុខនាំពាក្យឲ្យលោកហ៊ុនសែនបានបញ្ជាឲ្យស
ដែលបានបាត់បង់អ្នកកសែតមួយចំនួនធំដោយសារតែពួកគេបាននាំគ្នាលេចចូលធំធំរដ្ឋាភិបាលនិងពង្រឹកយុទ្ធនាការប្រឆាំងគ្រឿងញៀនបន្ទាប់ពីចាប់ខ្លួនអ្នកពាក់ព័ន្ធឆ្នាំញៀនជាង 800នាក់នេះគឺជាការគូបញ្ជាក់របស់លោកកែកំចាននៅក្នុងពិធីអបអរសាទរទិវាអន្តរជាតិប្រជាប្រឆាំងគ្រឿងញៀនដែលធ្វើឡើងនៅកោះពេជ្រកាលពីម្សិលមិញ យើងមកបញ្ចប់នាទីទស្សនៈសារព័ត៌មានជាមួយនឹងប្រធានរឿងដែលមានចុះផ្សាយនៅលើទំព័រកាសែតស្មីកម្ពុជា
ដែលរដ្ឋមន្ត្រីកម្ពុជាបារីការមកថាគ្រូគ្រូដឹងសម្ដោនីយុសាលានៃមជ្ឈមណ្ឌលកិរុកោសលភូមិភាកស្ទឹងត្រែងដោយចោទថាពុករលួយកាសែតបន្តថាក្រុម លោកគ្រូអ្នកគ្រូចំនួន14នាក់បានមកដាក់ពាក្យសម្ដោនីយុសាលានៃមជ្ឈមណ្ឌលកិរុកោសលភូមិភាកស្ទឹងត្រែងទៅលោកអភិបាលខេត្តស្ទឹងត្រែងពាក់ព័ន្ធករណីពុករលួយកັບកេងថាវិការរដ្ឋនិងការចាយវិកគ្មានតម្លាភាពក៏ប៉ុន្តែលោកនីយុសាលាដែលត្រូវបានគេចាប់ប្រកាន់នោះបានបដិសេធថាការប្តឹងរបស់លោកគ្រូអ្នកគ្រូមួយចំនួនជារឿងមិនសមហេតុផល ស្ដាប់កម្មវិធីព័ត៌មានរបស់វិទ្យុបរិញ្ញា មកយកកាមិនថានៅភ្នំពេញឬជនបទទេពលរដ្ឋកំពុងសម្រុកនាំគ្នាចាក់ឆ្នោតបន្ថែមពីលើមុខរបររកស៊ីប្រចាំថ្ងៃរបស់ពួកគាត់ពួកគាត់បានអះអាងស្រដៀងគ្នាថារបរចាក់ឆ្នោតបានខ្លាយជារឿងស្រាប់ហើយសម្រាប់ពួកគាត់យើងស្ដាប់បទចុកែរបស់អេងគីមហុយហើយចង់របរសាក់ខ្លះពឹកផឹកឡើងតាមដវៃស៊ីវិញអង្គុយចាំទៅចាក់ឆ្នោតដំងមិនមើលគេឃើញចាំអឹមតែឃើញហើយអឹម ក្លាំងសុទ្ធតែមើលតែមើលតែម៉ោង 12:00 ចាក់អញ្ចឹងទៅមើលបើធ្វើមកដាក់វាធូរដែរបើគេគិតការរស់ស៊ីហ្នឹងនៅក្បែរខ្ញុំគេធ្លាប់និយាយអញ្ចឹងហ្មងគេថាឆ្នោតចាក់អស់ហ្មងប៉ុន្តែមានថ្ងៃហេយឺធ្វើមកបាទបានទិញគោ៣អញ្ចឹងទៅរួចមកខែអញ្ចឹងដែរហើយមកហូបថ្ងៃហ្នឹងលេងធំដែរបើយើងត្រូវហូបមួយថ្ងៃហ្នឹងលេងធំនោះបើគេគេទៅបើដល់រួចទៅចាប់ដល់យើងនឹកសອບទៀតធ្វើឲ្យវាធ្លាក់ យូរយូរលក់គេមិនដឹងថាគាត់មានបានវាមានរស់ស៊ីច្រើនទៀតអត់ត្រូវបើដល់អ្នកតែត្រូវតែនេះគឺជាការអះអាងរបស់ពលរដ្ឋមួយក្រុមអង្គុយនៅហាងកាហ្វេមួយកន្លែងនៅភូមិមួយនៅមិនឆ្ងាយប៉ុន្មានទេពីភ្នំពេញអញ្ចឹងលួយនឹងត្រូវចាយអញ្ចឹងបានប្រវត្តិគេចាស់គេដើមគេថាអ្នកលេងល្បែងមិនដែលមានភួយអីគាត់ត្រូវ បងរបស់អ្នកក្នុងចំណោមនេះបានសម្ដែងជាងគេបានងាកមកជជែកជាមួយខ្ញុំជុំវិញស្ថានភាពនៅក្នុងភូមិរបស់គាត់ដែលពលរដ្ឋនាំគ្នាចាក់ឆ្នោតថ្ងៃនេះជួនសង្គ្រោះគ្នាថ្ងោគ្រប់គ្នាគឺថ្ងោបោះគឺគិតហោស៊ីអីមានហោមុខលបអីគេលេងតែឆ្នោតបាទដល់ល្ងាចឡើងមានស៊ីអស់ទៅមុខស្អុយហើយរឿងគ្នាទៅគេកាត់សក់ដល់ខោកាត់សក់មិនត្រូវគេទៅជឿអីសក់ ទៅគេចាក់ទៅហើយសើយដូចគ្នាហ្នឹងបានត្រូវគាត់ហើយគាត់ថាចាក់ដល់យាតាកងមកជួយយកដល់មេស៊ីអស់គាត់ណាស់ជួយយើងកូននេះអញ្ចឹងទៅចាក់មួយឆ្នាំមេកូនសែនមួនមេសែនជ្រូកណោះគាត់អត់ឈ្នះគេទេអញ្ចឹងកុំជឿកុំមកណាមកជួយយើងចាក់ហើយសើយដូចគ្នាហ្នឹងចាក់របស់គាត់នៃចិត្តសប្បកម្មផលិតឥតគាត់និយាយថាកម្មករលោកឥតដែលធ្វើការងាររាល់ថ្ងៃទទួលបានប្រាក់កម្រៃតិចហើយនៅប្រឹងត្រដរទៅចាក់ឆ្នោតទៀតផងគាត់
ថ្ងៃស្លាក់ខ្វល់សាឆ្នោតនឹងខ្លាំងធ្វើមិនបាត់ឆ្នោតនឹងជឿតបើបាត់ជឿតមកអត់ជឿនដណ្ដាប់ទៅដណ្ដាប់ទៅនិយាយវានៅធ្វើការលោមួយថ្ងៃបានស្រីបានមើលពើលគាត់ចាក់ឆ្នោតអស់មួយម៉ឺនជូនពើ8000ហ្នឹងគាត់ស៊ីទៀតបានគាត់ផឹងចាក់នឹងគាត់ចេះសង្ឃឹមចេះដូនយុតាគាត់ជួយមកចេះដូនយុតាគាត់នឹងព្រមមកប្រាប់សពឲ្យធ្វងធ្វងសពដូចជាលឺតែយើងលេងចេះដេកសម័យចេះលឺសពយល់សពដល់សពចេះដូនយុតា
đó một phép thở đáng lực nó qua trở lom lên trở lom ấy chứ tam thì rồi ngay nó ôm mớn ai cho chạm tìm mớn nó cả lô về lại nó rồi qua phép mày tại vì mấy xí là hậu trong miền chợ đông đi xa nam mà chui và nó qua cháu qua lửng ngông qua chưa chưa kề kề nó thở một mớn tìm mớn nó qua khảo băng tam kề miền ấy tam ọt là hậu nổ cứ ca lỗ mà khai phơ mà mớn phơ bổn mình là khá chạy đó phì mớn thì những thứ ấy bẹ ra cái nó chờn đây chờn cơ sự trẻ mẹ tiết như dây thân lẹ khăn mình bình chênh chú ngô miền sầm bó xó tài riêng thoát màn tích gọt thà ca chạy chân nào rồi thằng ấy ní chạy tích ưu chán việc khai chỉ đường thoát màn đà từ hồi chạy tới tu tư thầm hổ chứ chạy không tức nìa mà anh tha tự dư ผมคงพบกันออกหมดน่ะแต่สนามก็เลยแต่ใจแต่ไปเห็นชนาวทุกชนาวเชียดเยอะนะจะคำซานเลยนี่มีอะไรคำดมติดตัวนึงหมอไปหอยนึงมีอะไรหมอไปหอยนึงมาเถอะประมาณหน่วยหนึ่งมาเถอะตื้อมาหอยอยู่บ้านใบมันอีจะมันจะไม่แผลที่มีอะไรจะโอ้เมย์แกลัวนั่งบ่งอัดเจ็ดได้จะตามเกย์แล้วเพื่อให้เคยแกจะเถอะเจ๊จะตามเกย์แล้วเถอะเกย์ไอ้ได้หอยไปหอยนึง ตัวไหนจ้ะเคยขาดจะพี่จะชนะไหวท่าจะชนะจะหนีเลี้ยงเถิดก็เถิดมันเถิดก็ให้มาหอบพี่หอยเมื่อไหร่แกเล่นเล่นทองได้แกเถิดทองได้ยังได้หอบพี่หอยยังเถิดหอบพี่หอยยังเถิดมาบนดับเมินได้ใช่ไหมบ้านก็มาใจที่มันหกเสียใช่ไหมไหวท่านั้นจะเลี้ยงได้เถิดก็เถิดอัดก็อัดแต่ตอนใต้เถิดแต่พี่จะชนะจะมองเถิดเองจะตายเพราะแต่ชะตาย ผมได้ยังไงเป็นเมย์กี่มาตั้งแต่จะได้เกี่ยมมาตั้งแต่อัดตั้งใช่ไหมแม่บอกเนี่ยคลาสที่แมนเจอร์เนี่ยมองอยู่อ่ะช่างให้ฉันเอาต้องจีการให้สโนว์เสียบสมองประจำไงก็ควอดมองอ๋อน้องเกย์เนี่ยเล่นแต่มองไปจะป่วยเยอะเมย์เกย์มาตั้งแต่จะจัดได้เกย์มาตั้งแต่อัดตั้งแต่เมย์หมกเต้เลยนั่งเลยเกย์มาก็จัดได้เกย์มาตั้งแต่อัดตั้งแต่โบเกย์เนี่ยเล่นทอมได้เกย์ จำคิดตัวเองนั่งหมอนนะมาเยอะแต่เมย์มาจับแต่เมย์มาที่ใครได้จำนายบรามเนี่ยเตี้ยจีอาชีวกรลุดโดมีนสัมบัติขมายหนึ่งเรียงขั้วกวาดบานมือเคยท่าไอ้เลิศสันตัวในเนี่ยจัดชนัดคือมีนการถอยจบบันเตกเวงถ้าเป็นมุ่งเฉพาะฟอร์เชนคนตายดอกเปียเลิศกันถอยได้มือดอกไปจับอัดเร็วดอกจับอัดเร็วก็ถอยได้บางคุยกับไฟบางคุยมือยังเตยการมุ่งมือไปจับเชิญดอกหมอนเลยอ๋อ เลยมันเนี่ยจะต้องจะไปบนปอนมันเนี่ยได้ใช่จะมาโรยไปโรยได้ใช่อ๋อเดี๋ยวทอยใหญ่บางทีลิสต์มาจับก็คือเดี๋ยวทอยเนี่ยจะอะไรอ๋ออ๋อลอยใหญ่รู้อ๋อลอยใหญ่ฮ่าอ๋อลอยใหญ่เรื่อยมาหน่อยเนี่ยคลาสสิสทำตัวอย่างหมอจะชนะนั่งชีลหมดหมอประจำที่ไหนหมอไม่เคยยินจังเลยอ๋อเอ๊ะอ๋อเมียนได้เหรอจะตากจะตามไปตามไอ้เนี่ยจะช่องเลี้ยงเลี้ยงใจ เวลาโยลบอหนุ่มวิชอบอะไรมือเตยดูเลี้ยงไงมองมือเตยคืนจะเลี้ยงตามกับไฟนี่พอนทันเลี้ยงยังไงเปลี่ยนเปลี่ยนก็จับเตยเดี๋ยวอ๋อที่ให้เตยตามแต่นาจับเตยก็จับเตยอ๋อที่นี่บอสโลบแต่บอสโลบคืนแต่บอสโลบเตยเตยเลยคืนบอสเลยอ๋อชมอันนั้นคือนั่งยืนกลางยืนถ่ายบานนั่งชุดเตย จะลีนได้ที่ไงนายยังอับศพอันนั้นยังอับศพนั้นยังแต่คืนนี้เอาโดยนั้นยังลีนได้จ้าแล้วมาปอนไปปอนเช้าเลยเลยเทยลมเทยใจตามกะอางระบบปุรัตกาจะชนะได้ที่จะตกทายจิลบายโคชบับมวยได้นุเล่งมินกาตุบสกัดหนึ่งกะบังกราบปีกำลังสมัติกระชาวีไปลีแล้วก็จะสมัยนะตามมือได้ไปลีไปลีได้ไรไปลีเฉินไปลีเลี้ยงอ่ะไปลีเลี้ยงจะเฉินยังยืนดีอ่ะ ผลิตกำลังยังยืนอยู่เราดำเนี่ยทอมทอมบริษัททอมเนี่ยเลยเนี่ยผลิตเองจะมองเห็นเอ๊ะได้ก็ได้มาผลิตโชว์เห็นแบบเสียได้เสียมีได้เสียมีโอ้ในซาบตามนี่ได้ไหมล่ะโอ้ยซึ่งเราไม่ได้เสียนะตามไปเสียเอาไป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 เอาไ
ស្គាល់គឺគេជាអនុគ្រោះទៅវិញទៅមកអញ្ចឹងគេឆ្នោតនៅគេតណាយការរហូតទៅបន្ថែមពីការស្ដាប់វិទ្យុលោកអ្នកនាងអាចចូលទៅអានឬស្ដាប់ការផ្សាយឡើងវិញកម្មវិធីទាំងស្រុងរបស់វិទ្យុបារាំង RFI www.khmer.rfi.fr ឬជាភាសាបារាំង www.khmer.rfi.fr
khmer.rfi.fr លោកអ្នកស្ដាប់ជាទីមេត្រីនៅពេលនេះកម្មវិធីព័ត៌មានរយៈពេល២ម៉ោងរបស់យើងបានឈានដល់ទីបញ្ចប់ហើយសូមអរគុណសម្រាប់ការយកចិត្តទុកដាក់តាមដានស្ដាប់របស់លោកអ្នកចាប់ពីវេលាម៉ោង 8:00 ព្រឹកនេះតទៅគឺជាព័ត៌មានជាភាសាបារាំងហើយនៅវេលាម៉ោង 8:30 នាទីលោកអ្នកនៅបានស្ដាប់ព័ត៌មានខ្លីជាភាសាខ្មែរដែលនឹងជម្រាបជូនលោកអ្នកនៅព័ត៌មានទាន់ហេតុការណ៍ទាំងនៅកម្ពុជានិងនៅជុំវិញពិភពលោកសូមអរគុណសិហាដែ